ស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយអឺ សម្រាប់តម្រុយយើងថ្ងៃទី20បាទម្សិលមិញបាទយើងចូលបាទពេលថ្ងៃយើងចូលខ្ទង់កៅបងប្អូនណាចូលកៅបាទចូលខ្ទង់កៅបងប្អូនណាម្សិលមិញណាបាទចូលកៅកៅពេលថ្ងៃបានមកប៉ុស្ប៉ុស្អាវបងប្អូនណាកៅបាទពេលយប់បាទពេលយប់កៅក៏មានសាមក៏មានបងប្អូនណាកៅក៏មានបាទសាមបាទសាមក៏មានដែរសាមនេះហើយដូចឡើយលេខឡូយប់ចូលបាន83នេះគុណ2បាទចូល2ប៉ុស្អូ2ឡូសំទោសបងប្អូនណាហើយចូល30ចូល9បាទសម្រាប់ថ្ងៃទី20បាទគឺយើងមានចូលបងប្អូនណាហើយសម្រាប់ថ្ងៃទី21ក៏យើងមានឲ្យបងប្អូនដែរប៉ុន្តែដូចខ្ញុំជំរាបបងប្អូនចឹងថាបាទបើសិនករណីបងប្អូនទាំងអស់នេះចង់បាទទទួលបានលេខតលេងបាទបងប្អូនកុំភ្លេចបាទជួយចុច Subscribe Channel ខ្ញុំអ្នកមួយអ្នកមួយមកបាទមួយអ្នកមួយមកណាបាទហើយបន្ទាប់ពីចុច Subscribe ហើយបាទបងប្អូនចុចលេខរូបកណ្ដឹងមួយទៀតបងប្អូនណាចុចលេខកណ្ដឹងមួយទៀតបាទនោះបងប្អូននឹងទទួលបានបាទលេខតលេងហើយបងប្អូនណាហើយបើសិនករណីបងប្អូនចង់បានលេខបងប្អូនអាច call តាមលេខទូរស័ព្ទដែលខ្ញុំដាក់ក្នុងវីដេអូហ្នឹងឬក៏បាទបងប្អូនទាំងអស់គ្នាបាទចុច comment នៅក្នុងវីដេអូក៏បានដែរបងប្អូនណាចុច comment វីដេអូទៅហើយបើសិនករណីលេខដែលខ្ញុំឲ្យនេះជាប្រភេទលេខអូខ្ទង់បើសិនជាបងប្អូនណាដែលគាត់ចូលចិត្តលេងអូខ្ទង់បាទលេងអូណាបងប្អូនបាទលេងអូគឺត្រូវហើយបងប្អូនណាអញ្ចឹង ម្សិលមិញបាទបងប្អូនដែលគាត់បាទបាទជាសមាជិកដែលគាត់សុំលេខណាគេគាត់ត្រូវបាទបាទចូល30ចូលចូល30ហើយចូលបាទលេខឡូ3លេខបងប្អូនណា983ហ្នឹងបាទចូលចូល3លេខលេខឡូបងប្អូនណាបាទចូលយប់ទៀតតែបងប្អូនណាបាទថ្ងៃអត់ចូលបាទថ្ងៃម្សិលមិញយើងចូលលេខឡូអូចលេខប៉ុស្តិ៍តែប៉ុតែកៅបានប៉ុស្តិ៍យប់យើងចូល30បាន2ប៉ុស្តិ៍កៅបានប៉ុស្តិ៍ណាចឹងបងប្អូនតែគាត់លេងបាទបានត្រូវបាទអញ្ចឹងឥឡូវយើងក្លេកមកមើលថ្ងៃទី20បាទថ្ងៃទី21បងប្អូនណាបងប្អូនអរគ្នាបាទថ្ងៃនេះគឺជាតម្រុយសម្រាប់ថ្ងៃទី21បងប្អូនណាបាទសម្រាប់ថ្ងៃទី21នេះបាទបាទខ្ញុំមកឲ្យបងប្អូនទាំងអស់គ្នាលេងបាទហើយតាលេង6លេង8បងប្អូនណា6 8ហើយលេខឡូខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេងបាទ976 76គុណបងប្អូនណា976 76គុណបាទបងប្អូនលេងតាមហ្នឹងទៅហើយដូចខ្ញុំជំរាបបងប្អូនចឹងថាបងប្អូនលេងលេងអូបងប្អូនណាលេងអូទៅលេខដែលខ្ញុំឲ្យជាប្រភេទលេខអូខ្ទង់បាទមិនមែនលេខបុកប៉ុស្ណាបងប្អូនបញ្ជាក់បងប្អូនទាំងអស់គ្នាកុំឲ្យបងប្អូនថាលោកគ្រូបាទលេខលោកគ្រូឲ្យឲ្យបាទមានតែប្រភេទលេខអូបាទជាប្រភេទលេខអូបាទមិនមែនលេខបុកប៉ុស្ទេណាបញ្ជាក់បងប្អូនទៅហើយបងប្អូនដែលគាត់បាទចង់សុំលេខក៏បាទមើលវីដេអូខ្ញុំទៅបាទព្រោះខ្ញុំឲ្យជាប្រភេទលេខអូហើយណាមិនលេខបុកប៉ុស្ទេបងប្អូនបញ្ជាក់បងប្អូនម្ដងហើយម្ដងទៀតណាបាទជាប្រភេទលេខអូខ្ទង់បាទអញ្ចឹងបើសិនករណីបងប្អូនទាំងអស់គ្នាដែលគាត់លេងអូអាហ្នឹងយកលេខពីខ្ញុំទៅត្រូវហើយបាទលេខអូខ្ទង់ណាតែបើសិនករណីបងប្អូនណាដែលគាត់បាទចង់បានលេខបុកប៉ុស្ច្បាស់100%បាទខ្ញុំអត់មានលេខទេខ្ញុំបញ្ជាក់ហើយបាទខ្ញុំអត់មានទេបាទគឺខ្ញុំមានតែប្រភេទលេខអូខ្ទង់បាទបើលេខអូខ្ទង់ OK មានបាទ បងប្អូនដែលគាត់បាទលេងអូសអាហ្នឹងត្រូវបាទអាចសុំបានតែបងប្អូនណាដែលគាត់លេងចង់បានលេខបុកប៉ុសលេខច្បាស់100%ណាបងប្អូនបាទគឺអត់មានទេបាទអត់មានទេបាទចឹងអត់មានទេបងប្អូនណាបើសិនជាគាត់បងប្អូនណាដែលគាត់ចង់បានលេខបាទបុកប៉ុសច្បាស់100%អត់មានទេតែបើលេងអូសមានបងប្អូនបាទលេងអូសអូសបាទមានណាលេងអូសតែសិនជាបុកប៉ុសគឺអត់មានទេបាទលេងអូសគឺមានបាទបងប្អូនខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងហើយមួយវិញទៀតបាទបងប្អូនដែលគាត់ចង់បានបាទលេខប៉ុសក្រោម BC ពីរគ្រាប់មួយគ្រាប់បាទលោកអូសអូសប៉ុស BC បាទបងប្អូនអាចបាទ chat មកខ្ញុំបានឬក៏បងប្អូនអាច comment នៅក្នុងវីដេអូទៅបងប្អូនណាល្អជាងខ្ញុំឧស្សាហ៍មើលវីដេអូដែរបងប្អូន comment នៅក្នុងវីដេអូទៅបាទនោះបងប្អូននឹងទទួលបានលេខហ្នឹងហើយបាទលេខលេខខ្ញុំបាទខ្ញុំឲ្យបងប្អូនហើយមួយវិញទៀតបងប្អូនតាក់ទងមួយ comment ហ្នឹងបងប្អូនអាចដាក់លេខទូរស័ព្ទមកខ្ញុំលេខទូរស័ព្ទបងប្អូនណាដែលគាត់មាន Telegram ឬក៏បងប្អូនណាដែលគាត់បាទអត់ Telegram ក៏បានដែរខ្ញុំផ្ញើតាមលេខទូរស័ព្ទឲ្យក៏បានដែរបងប្អូនណាឲ្យតែបងប្អូនគិតថាចង់បានចង់ខ្ញុំផ្ញើឲ្យបាទខ្ញុំផ្ញើតាមបាទបាទលេខទូរស័ព្ទទៅឲ្យបងប្អូនណាបាទចាំមើលទៅហើយបើបងប្អូនណាមាន Telegram បងប្អូនអាច chat មកខ្ញុំបានព្រោះលេខខ្ញុំមាន Telegram ដែរបងប្អូនណាលេខហ្នឹងក៏មាន Telegram ដែរដាក់នៅក្នុងវីដេអូហ្នឹងបាទក៏មាន Telegram ដែរបងប្អូនណាមាន Telegram អញ្ចឹងបងប្អូនណាដែលគាត់មានចំណាប់អារម្មណ៍ចង់បាទបានលេខអីទៅលេខអីបាទក៏ chat មកក៏ chat មកបាទមានលេខឲ្យបងប្អូនដែរបាទអញ្ចឹងសម្រាប់ថ្ងៃទី21នេះបាទគឺយើងមានបាទឲ្យបងប្អូនទាំងអស់គ្នាលេងបាទ68ទាំងឯងហើយឡូគឺឲ្យលេខ976 76គុណហើយបើសិនករណីបងប្អូនណាដែលគាត់ចង់បានលេខប៉ុសបាទ BC ក្រោមមិនថាថ្ងៃមិនថាយប់ទេបងប្អូនអាចត្រាក់ត្រងមកបានបាទតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅក្នុងវីដេអូហ្នឹងបាទហើយបាទក៏អរគុណសម្រាប់បងប្អូនដែលគាត់ជួយចុច Subscribe ជួយជាវបាទជួយ Share បាទចែករំលែកឲ្យបងប្អូនទាំងអស់គ្នាផ្សេងៗបានមើលណាបាទអញ្ចឹងអរគុណច្រើនបាទជូនពរសំណាងល្អឲ្យយើងទាំងអស់គ្នាសម្រាប់ថ្ងៃទី20 21នេះបងប្អូនណាអរគុណ។